បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកអាប់ដេតបាទតាក់ទងទៅនឹងតាក់ទងទៅនឹងការ Subscribe បាទហ្នឹងហើយបាទបងប្អូនជួយចុច Subscribe នៅ Channel ខ្ញុំបានផងបាទសូមអរគុណបងតើតតនឹងអ្នក Subscribe យើងហ្នឹងហើយនេះបាទ Subscribe យើងចឹងអ្នក subscribe channel របស់យើងយើងត្រូវ subscribe គេវិញបាទយើងជួយ subscribe គេវិញដល់បងប្អូនទាំងអស់គ្នាចឹងយើងចូលមកក្នុង YouTube ផ្ទាំងគ្រប់គ្រង YouTube Studio របស់យើងហ្នឹងបាទចឹងយើងមកមើលប្រឡោះនេះអ្នកជីវថ្មីថ្មីបាទតើសប្តាហ៍ថ្ងៃចុងក្រោយចឹងយើងចុចមើលទាំងអស់បងប្អូនបាទចឹងវាឡើងមកបែបនេះចឹងនេះយើងបានជៀបគេវិញហើយបាទមិញខ្ញុំបានចុចជៀបគេវិញហើយបាទអញ្ចឹងឲ្យយើងមកបាទមានសញ្ញាបន្ទាប់មកហ្នឹងហើយសញ្ញាបន្ទាប់ចាំមកយើងចុចសញ្ញាបន្ទាប់គេមកឃើញមានអត់បាទអត់ទេខ្ញុំជៀបគេអស់ហើយបាទចុចទៀតបាទនេះបាទអ្នកអត់បានជៀបខ្ញុំឈ្មោះស៊ីណាទៀតអីនៅឈ្មោះស្អីសារាបុតបាទសារាបុតសឿននេះបាទអញ្ចឹងខ្ញុំចុចជីវគាត់វិញហ្នឹងបងប្អូនចុចជីវគាត់វិញអញ្ចឹងនៅពេលដែលពួកគាត់ចុចជីវយើងហើយយើងត្រូវតែចុចជីវគាត់វិញផងហ្នឹងហើយបងប្អូនបាទបាទអត់មានទេបាទអស់ហើយអញ្ចឹងតាក់ទងទៅនឹងអវត្តអបតោខ្លួនឬក៏ channel របស់គាត់ហ្នឹងប្រមាត់ channel របស់គាត់ហ្នឹងយ៉ាងណាចូលទៅមើលបានអញ្ចឹងខ្ញុំចូលទៅមើល channel របស់ម្នាក់នេះគឺជនជាតិបារាំងជាឥណ្ឌូមកហ្នឹងហើយបាទគាត់តែងតែបាទព្យាយាមខមមិនបាទខមមិននៅក្នុងវីដេអូរបស់ខ្ញុំបាទហើយនៅពេលដែលខ្ញុំផ្សាយបន្តផ្ទាល់អីចឹងគាត់បានគាត់មើលដែរហ្នឹងហើយអូបាទគាត់ផលិតវីដេអូច្រើនមែនទែនបាទបាទខ្ញុំចុចសញ្ញាកណ្ដឹងបន្ថែមបាទដើម្បីឲ្យវីដេអូរបស់គាត់ទូលំនឹងទាំងអស់បាទបាត់ធ្វើវីដេអូបាទមើលទៅវីដេអូគាត់ស្អាតស្អាតមែនទែនបងប្អូនហ្នឹងហើយមិនដឹងថាខ្ញុំចូលមកអញ្ចឹងមើលទៅកើតបញ្ហាអត់ទេបាទខ្ញុំចាក់ចេញទៅវិញបាទចាក់ខ្ញុំរមើល
channel ដែលជាបងប្អូនខ្មែរយើងខ្មែរ Can បាទចូលតាមសុំអីឡាតូចនៅផ្ទះបាទនេះជាសភាពនារីនៅពីតែប្រហែលគាត់ជាមនុស្សប្រុសតែនេះគាត់ធ្វើคลิปបែបប្រុសហ្នឹងជាបងប្អូនជាតាមវិធីប្រហែលណាសូត្រក្រែបបតានេះហ្នឹងហើយបាទអញ្ចឹងមានឡើងមកបែបនេះមានន័យថាចំនួនការចុចសូត្រក្រែបរបស់យើងនឹងច្រើនពេកហើយបាទនេះសំទោសមានអ្វីមួយដំណើរការមិនប្រក្រតីអ្នកមានការជាវច្រើនពេកបាទប្រៀបធៀបទៅនឹងចំនួនអ្នកជាវរបស់អ្នកបាទអរគុណបាទអញ្ចឹងសម្រាប់คลิปវីដេអូនេះខ្ញុំមានតែប៉ុណ្ណេះបងប្អូនសូមជម្រាបលាបាទបាទ